បាទសួស្តីបងប្អូនអាទី7សញ្ញាថ្មីសម្រាប់រូបមួយនេះគឺយើងគិតនៅរវាងមុំអានេះបាទដោយមើលលើរូបហើយមុំអានេះគឺប្រមាណដេក្រេហាក់នេះយើងអាចគិតដោយលឿនរហ័សតែម្ដងព្រោះអក្សរមានអក្សរច្រើនទេដោយសារតែមានការសង្កល់សញ្ញាព្រួយពីនេះដូចគ្នាចេះបាទបញ្ជាក់ថាបតិតពីនឹងស្របគ្នាស្របគ្នាបតិតមួយនេះគឺជាខ្នាតមកជាខ្នាតចឹងមុំ140ដេក្រេនិងមុំ50ដេក្រេនេះបាទជាតម្លៃយ៉ាងសំខាន់ដែលយើងត្រូវរកតម្លៃ A របស់មុំ A នេះឃើញណាតម្លៃនៃមុំ A ឃើញអញ្ចឹងមូលហេតុដើម្បីតើតួន50ដេក្រេឬថាយើងស្គាល់មុំ lain នេះមុំ lain នេះមុំ lain នេះគឺជាមុំក្នុងនៃទីកោណខាងក្រោមនេះណាអញ្ចឹង50បូកមុំក្នុងនេះបូកនឹង A ស្មើនឹង180ក៏ប៉ុន្តែមុំក្នុង lain នេះយើងអត់ស្គាល់ទេអញ្ចឹងយើងអាចរកតាមរយៈមុំតួកំពូលឡើយនេះក៏បានឬក៏រកតាមមុំជាប់បន្ថែមមួយឡើយនេះក៏បានអញ្ចឹងមុំជាប់បន្ថែមឡើយនេះយើងអត់ដឹងទេណាឬក៏មុំជាប់ថែមនេះក៏បានដែរយើងអាចប្រើមុំឆ្លាស់ក្នុងជាមួយខាងលើឬក៏មុំត្រូវគ្នាមួយខាងលើឬមុំក្នុងរួមខាងអញ្ចឹងខ្ញុំប្រើមួយណាក៏បានណាអញ្ចឹងដើម្បីរកមុំឡើយនេះគឺថាតែយើងព្រោះនេះចោះអញ្ចឹងមុំឡើយនេះនិងមុំឡើយនេះគឺស្មើគ្នាមុំ140ព្រោះជាមុំទៀលដូចគ្នាហើយគណៈវាស្មើគ្នាពីព្រោះវាជាមុំត្រូវត្រូវគ្នាអញ្ចឹងបើអានេះ140អានេះមានន័យថានេះ40បើអានេះ40បូក140 180អញ្ចឹងអានេះ40និង59អញ្ចឹងមានតែមុំអានេះ90ដេក្រេអញ្ចឹងរូបនេះគួរតន្ត្រូវល្អទេគឺមុំអានេះស្ទើរមកស្ទើរ90ហើយអញ្ចឹងចម្លើយយើងឡើងត្រូវគួរឲ្យកាយបានត្រឹមត្រូវវីដេអូនេះគឺមានតែប៉ុណ្្នឹងទេចង់ឲ្យបងអូនរៀនសរសេររៀនគណនាណាបើយើងពិបាកក្នុងការសរសេរយើងតាំងអក្សរបន្ថែមទៅក្នុងធូនីមេតតាំងមកស្រឡាញ់ណាតាំងមកសរីហើយចម្លើយយើងមិញគឺ60ដេក្រេនេះណាយើងរៀនធ្វើទៅហើយអ្នកណាធ្វើច្រើននឹងចេះច្រើនហើយបានតែឲ្យរឿងមុំលើការគណនារបស់មុំនៅក្នុងត្រីកោណកម្រិតពីទី7ឡើងតទៅវីដេអូគ្រូមានប៉ុណ្្នឹងហើយអរគុណសម្រាប់ការទស្សនាពីដើមរហូតដល់ចប់បាទសូមជម្រាបលា